ត្រួតតែសិគជុនយកបន្តទៅមើលកម្មកម្មការនីដែលបំរើការងារនៅក្នុងវិស័យកាត់ដេវីយនៈភ័នសំលៀកបំពាក់នឹងស្បែកជើងវិញម្ដងយើងឃើញថាពួកគាត់ចាប់ផ្ដើមធ្វើទទួលមកបំពេញការងារធម្មតាវិញហើយបន្ទាប់ពីឈប់សម្រាករយៈពេលប្រមាណថ្ងៃនៅក្នុងឱកាសនៃភ្ជាប់បិណ្ឌកន្លងទៅនេះ តាមការកំណត់នៅថ្ងៃទី21ខែកញ្ញាឆ្នាំ2020នេះគណៈកម្មការនយោបាយចិត្តនៅតាមមណ្ឌលរងចាំនីនីទូតាងប្រទេសបានតឡប់ចូលបំពេញការងារវិញក្រោយពេលឈប់សម្រាកថ្ងៃប្រជុំបិណ្ឌហើយការកាត់សមគលឃើញថាក្រុមកម្មករបាងនោះមានទឹកមុខសប្បាយរីករាយនិងក៏បន្តក្នុងការប្រកាន់ខ្ជាប់នូវវិធានការអនាម័យតាមរយៈការពាក់ម៉ាស់នៅក្នុងអំឡុងពេលខ្លួនបំពេញការងារផងដែរបើទោះបីជាបញ្ហា COVID-19 នេះពេបច្ចុប្បន្ននេះ គឺมันមាននៅករណីឆ្លងថ្មីនិងมันមាននៅករណីជាសះស្បើយដែលនៅស ਾਲ តែម្នាក់តែប៉ុណ្ណោះនៅក្នុងចំណោមអ្នកជំងឺឆ្លងសរុបនៅកម្ពុជា275អ្នកដែលដល់នេះគឺបានព្យាបាលជាបាជាសះស្បើយ274អ្នកហើយនោះកំឡុងពេលធ្វើដំណើរទៅកាន់ទីកន្លែងធ្វើការរៀបរៀងខ្លួនក្រុមកម្មការនីនៅខាងផ្លូវវែងស្រេងរ ict នីភ្នំពេញក៏បានបញ្ជាក់ប្រាប់ BTVTHA បន្តពីឈប់សម្រាប់អស់រយៈពេលជាច្រើនថ្ងៃមកនេះ បានបានសោតទុកនៅអនុសាវរីយ៍ជាច្រើននៃការជួបជុំក្រុមគ្រួសារសាច់ញាតិមិត្តភ័ក្ដិហើយក្រុមកម្មការនីក៏បានលើកឡើងសនាងគ្នាថាសម្រាប់ថ្ងៃបន់ភ្ជុំបិណ្ឌឆ្នាំនេះធៀបនឹងឆ្នាំកន្លងទៅសកម្មភាពជួបជុំគ្នានៅតាមផ្ទះក៏ដូចជាតាមទីវត្តអារាមនៅតែដូចដើមពោលគឺមានភាពអ៊ូអរនិងសប្បាយរីករាយតែទុបបីយ៉ាងណាក៏ដោយក៏មិនអាចខ្វះខាតនៅតែចូលរួមនៅក្នុងការអនុវត្តតាមវិធានការការពារកូវីដ19បានយ៉ាងល្អ ជាហួតហួតដងឆានថាតែមកវិញយើងស្ទះផ្លូវដែរសម្រាប់តែអត់ចាលៀងដែរបងគាត់ទៅវត្តគាត់មានតើអកលមានអីលៀងគាត់ពាក់ម៉ាស់គាត់អង្គុយយើងឆ្ងាយឆ្ងាយពីគ្នាគាត់អត់ស្ូវមានអីអង្គុយចិត្តគ្នាទេក៏អីគាត់ខ្លាចឆ្លងណាស់គាត់សមាតដៃដែរសบายតែទៅផ្ទះសบายអើយមានការពៀចទេនិយាយចឹងហ្មងទៅគ្មានទេធម្មតានឹងដោយអពមົນដែរនឹងរឿងការពៀគ្មានការពៀចទេទេ ណ៎ជួបជុំអញ្ចឹងណ៎ជួបជុំរួយរាល់ឆ្នាំអញ្ចឹងហ្នឹងហើយបើថាការពៀរឬគ្មានឃើញការពៀរអីផងឥឡូវស្ទេហ្មងអត់ខ្ញុំតលេងនៅទំនប់ម្លិខតែ4ថ្ងៃ4ថ្ងៃចាដល់សុបាយអត់មានបញ្ហាអីណត់អត់ស្មគ្នាកសានធម្មតាពៈអ្នកខ្លះការពៀរក៏ការអ្នកខ្លះក៏អត់ទៅវាមិនដូចគ្នាទាំងអស់ហ្នឹងបងខ្ញុំជឿពតដល់បងប្អូនទាំងអស់គ្នាថាការពៀរកូវីដណារាកូវីដ19នេះពៈម៉ាស់គប់ៗគ្នាការពៀរ ក៏មានទឹកអកកលគប់គប់គ្នាពួកអីចូលទៅដាល់ប៉ារវេននឹងអង្គចាក់អត់ម៉ាស់អត់ទឹកអកកលគេឲ្យធ្វើការទេ